ជំរាបមកអាយដាមលោកជំទាវលោកលោកស្រីម្ចាស់ស្ថានីយ៍វិទ្យុទូរទស្សន៍គ្រប់ប្រព័ន្ធនិងប្រព័ន្ធផ្សព្វផ្សាយទាំងអស់កម្មវត្ថុស្ដីពីការអនុញ្ញាតឲ្យចាក់ផ្សាយឡើងវិញនៅបទចម្រៀងមានចំណងជើងថាភ្ជុំបិណ្ឌនឹកស្រុកច្រៀងដោយលោកម៉ៅហាជីរបស់ផលិតកម្មថោនវល122យោងលិខិតលេខ433 19 កបខលចុះថ្ងៃទី20ខែមីនាឆ្នាំ2019របស់ក្រសួងកាងារនិងបណ្ដុំបណ្ដាលវិជាជីវៈតាមកម្មវត្ថុនិងយោងខាងលើខ្ញុំសូមជម្រាបជូនអាយដាមលោកជំទាវលោកលោកស្រីម្ចាស់ស្ថានីយ៍វិទ្យុទូរទស្សន៍គ្រប់ប្រព័ន្ធនិងម្ចាស់ប្រព័ន្ធផ្សព្វផ្សាយទាំងអស់ជ្រាបថាយោងតាមអនុសាសន៍ដ៏ខ្ពង់ខ្ពស់របស់សម្ដេចតេជោនាយករដ្ឋមន្ត្រីនាថ្ងៃទី20ខែមីនាឆ្នាំ2019នៅក្នុងពិធីសំណេះសំណាលជាមួយបងប្អូនកម្មករនិយោជិតនៅខេត្តពោធិ៍សាត់ក្រសួងព័ត៌មានអនុញ្ញាតឲ្យស្ថានីយ៍វិទ្យុទូរទស្សន៍គ្រប់ប្រព័ន្ធនិងប្រព័ន្ធផ្សព្វផ្សាយទាំងអស់ចាក់ផ្សាយឡើងវិញនៅបទចម្រៀងដែលមានចំណងជើងថាភ្ជុំបិណ្ឌនឹកស្រុកដែលច្រៀងដោយលោកម៉ៅហាជីរបស់ផលិតកម្មថោនវល122អាស្រ័យដោយបានជម្រាបជូនខាងលើសូមអាយដាមលោកជំទាវលោកលោកស្រីម្ចាស់ប្រព័ន្ធផ្សព្វផ្សាយទាំងអស់ចាត់ចែងអនុវត្តតាមការគួរសូមអាយដាមលោកជំទាវលោកលោកស្រីទទួលនៅការរាប់អានដ៏កក់ក្ដៅពីខ្ញុំរដ្ឋមន្ត្រីហត្ថលេខានិងត្រាអុកប្រាថ្នា